ចាសសូមជម្រាបសួរនៅស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube MATT នៅពេលនេះផងដែរសូមលើកយកនៅព័ត៌មានចាសរឿងរ៉ាវមួយចំនួននៅទាក់ទងទៅនឹងតារាសិល្បៈជម្រាបជូនទៅដល់អស់លោកអ្នកនាងចាសចឹងសម្រាប់ព័ត៌មាននេះដែរក៏ដាក់ចំណងជើងថាឈិតសវណ្ណបញ្ញាត្រូវបានគេសរសើរថាតែងតែធ្វើខ្លួនថ្លៃថ្នូរមិនលិចលើលេខក្រោមសឹងតែគ្រប់កម្មវិធីតារាចម្រៀងស្រីឈិតសវណ្ណបញ្ញាអាចចាត់ទុកជាតារាដែលសុភាពនិងមានចរិតរស់រាយគួរឲ្យស្រឡាញ់ហើយភាគច្រើនតារាគេតែងតែស្រឡាញ់ចូលចិត្តនាងគ្រប់គ្នាតែម្ដងមិនត្រឹមតែប៉ុណ្ណោះតារាស្រីរូបនេះចាស់មានចរិតគួរឲ្យស្រឡាញ់តែម្យ៉ាងនោះទេសូម្បីតែការស្លៀកពាក់របស់នាងក៏មានលក្ខណៈថ្លៃថ្នូរគួរឲ្យចង់គយគន់ហើយជាពិសេសរាល់ពេលដែលនាងទៅចូលរួមពិធីគូកំណត់គេម្ដងនាងកម្របញ្ចេញសាច់ដើមទ្រូងឬសាច់ស៊ីលេចលើលេចក្រោមណាស់ដោយជារឿយៗនាងតែងតែស្លៀកពាក់នៅឈុតណាឲ្យសមក្នុងកសែភ្នែករបស់អ្នកដទៃជានិច្ចដោយសារតែបែបនេះហើយក៏មានមហាជនជាច្រើនបានសរសើរពីចរិតថ្លៃថ្នូររបស់នាងជាមួយនឹងការតែងខ្លួនមិនដែលលើសឬក៏អាក្រក់មើលសូម្បីតែម្ដងនោះឡើយចា៎ហើយឥឡូវនេះដែរក៏ថាសម្រស់របស់នាងនេះក៏កាន់តែស្រស់ស្អាតជាងមុនផងដែរគឺកញ្ញាឈិតសវណ្ណបញ្ញាចា៎ចឹងសូមបន្តជាមួយនឹងព័ត៌មានសិល្បៈយើងមួយទៀតចា៎ហើយសម្រាប់ព័ត៌មាននេះដែរគឺដាក់ចំណងជើងថាណាសូនីតាបង្ហាញភាពផ្អែមល្ហែមជាមួយគូស្នេហ៍ក្នុងថ្ងៃកំណើតឃើញហើយចង់លើសចិត្តស្គាល់ពីមួយថ្ងៃទៅមួយថ្ងៃនៅសូនីតាអ្នកគ្រប់គ្រងសង្កេតឃើញថានាងនិងគូស្នេហ៍កាន់តែបង្ហាញភាពផ្អែមល្ហែមជាមួយគ្នាកាន់តែខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃយ៉ាងណាមិញកាលពីម្សិលមិញនេះដែរអ្នកនាងនៅចាសូនីតាបានបង្ហាញនូវភាពផ្អែមល្ហែមជាមួយគូស្នេហ៍របស់ខ្លួនទៀតហើយដែលរូបនាងបានរៀបចំសប្រៃគូកំណើតឲ្យគូស្នេហ៍ដោយមានការរៀបចំយ៉ាងរៀបរយក្នុងនោះដែរផ្អែកលើសារដែលអ្នកនាងនៅសូនីតាបានបង្ហោះអមជាមួយនៅរូបថតជាច្រើនសន្លឹកបានបន្ថែមថាអរគុណបងប្អូនមិត្តភ័ក្តិដែលបានសហការថាសប្រាយតែម្ចាស់ដឹងមុនអត់ដដែលចង់ប្រាប់ថាស្រឡាញ់បងប្អូនដែលទទួលការរាប់អានយ៉ាងស្និទ្ធស្នាលនិងរីករាយបំផុតអរគុណដល់ចុងភៅដល់ចំណាននិងបងជ្រូកសម្រាប់មហូបបែបប្រចាំប្រទេសដ៏ឈ្ងុយឆ្ងាញ់ Happy birthday to you ពូទោះជាយ៉ាងណាក្តីទាំងនេះបានបង្ហាញឲ្យឃើញថានៅសូនីតាបានរៀបចំសប្រាយគូកំណត់ឲ្យគូស្នេហ៍របស់ខ្លួនយ៉ាងរៀបរយក៏ប៉ុន្តែបែរជាសប្រាយមិនបានសម្រេចទៅវិញម្យ៉ាងវិញទៀតភាពផ្អែមល្ហែមរបស់អ្នកទាំងពីរបានធ្វើឲ្យគ្រប់គ្នាដែលជាអ្នកគ្រប់គ្រងឃើញហើយគឺលូចច្រណែនមិនតិចនោះទេចាចឹងតែតែមានព័ត៌មានជ្រឿយរឿយដែលតកតងទៅនឹងនៅសូនីតាជាមួយនឹងគូស្នេហ៍របស់គាត់ចាចាំមិនដឹងថាថ្ងៃណាទៅពួកគាត់ទាំងពីរសម្រាប់ចាត់ថានឹងចូលរោងការនោះទេចាអញ្ចឹងឥឡូវនេះដែរយើងក៏លើកមើលព័ត៌មានចុងក្រោយមួយទៀតចាដែលជួបជាមួយនឹងតារារបស់យើងចាំមួយដួងគឺជីវិតដ៏មានសុភមង្គលរបស់គ្រូសាស្ត្រតូចគង់ច័ន្ទស្រីមុំដែលធ្វើឲ្យមហាជនសរសើរគ្រប់គ្នាជីវិតឯកជនរបស់តារាសម្ដែងដ៏មានប្រជាប្រិយភាពអ្នកនាងគង់ច័ន្ទស្រីមុំបានធ្វើឲ្យអ្នកគាំទ្រជាច្រើនតែងតែចង់ដឹងពីនាងខ្លាំងទោះបីជាបច្ចុប្បន្ននេះដែរតារារូបនេះមានកូនក៏ដូចជាស្វាមីរួចហើយយ៉ាងណាក្ដីចំណែកឯរឿងសុភមង្គលគ្រួសាររបស់នាងវិញក៏បានធ្វើឲ្យអ្នកគាំទ្រជាច្រើនសរសើរដល់ពួកគេគ្រប់គ្នាដែលចាប់ដៃស្រឡាញ់គ្នារហូតមកដល់ពេលនេះពួកគេបានតស៊ូជាមួយគ្នារហូតបានក្លាយជាអ្នកមានហើយសូគ្រួសារដ៏មានសុភមង្គលខ្លាំងគួរឲ្យរំភើបជាស្ដែងកាលពីពេលថ្មីៗនេះគ្រួសារតារាមួយនេះបានបង្ហាញរូបភាពជាច្រើនសន្លឹកជាមួយនឹងអត្ថន័យយ៉ាងជ្រាលជ្រៅការបង្ហាញក្តីស្រឡាញ់ភាពកក់ក្ដៅនិងសុភមង្គលរវាងគ្រួសារដ៏តូចរបស់ពួកគេធ្វើឲ្យអ្នកគាំទ្រពេញចិត្តនិងមានការសរសើរតតគ្នារាប់រយនាក់រាល់រូបភាពទាំងអស់នេះរបស់ពួកគេគឺបានបង្ហាញពីគំរូគូអនាគតដ៏ល្អដែលតែងតែផ្ដល់សុភមង្គលនិងសេចក្តីសុខឲ្យគ្នាគ្រប់ពេលវេលាមិនត្រឹមតែប៉ុណ្ណោះទាំងនេះគឺជាអ្វីដែលមហាជនជាច្រើនចង់បានចង់ទទួលនៅជីវិតចាស់បែបនេះតែម្ដងចាស់ចឹងសម្រាប់ព័ត៌មានសិល្បៈពី Channel នេះខ្ញុំនៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនៅរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត